យើងមើលឃើញមិនដែរដល់ពេលយើងថតមើលឃើញអត់មានចឹងអាព្រីណាមីសោកទៅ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 អានេះអានេះអាយហ្វូនតោះញ៉ាក់មកអាយហ្វូនអាយហ្វូនអូយកុំលយលយ Samsung ហ្នឹងសោះសុំគួយគួយសោះស្គូអត់ហ៊ានមាត់មាត់លេចបាត់បាត់ហើយពូទៅហូវៃថតស្អាតមែនហ្នឹងថាអបពោណាអពូអពូឥឡូវបោះចិនឥឡូវសាហាវសាហាវយ៉ាងហ្នឹង26ជុំសាហាវ26